សិករកម្ពុជាកំពុងខ្លាចជាអ្នកចូលរួមចំណែកដ៏សំខាន់នៅក្នុងការលើកស្ទួយសន្តិសុខស្បៀងជាតិនិងពិភពលោកឯកឧត្តមបណ្ឌិតយងសាងកុមាររដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទកាលពីថ្ងៃទី1ខែសីហាឆ្នាំ2023បានសរសេរនៅលើគេហទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកដែលបានលើកឡើងថាកសិកម្មកម្ពុជាកំពុងខ្លាចជាអ្នកចូលរួមចំណែកដ៏សំខាន់មួយក្នុងការលើកស្ទួយសន្តិសុខស្បៀងជាតិនិងពិភពលោកជាពិសេសនៅពេលដែលពិភពលោកកំពុងប្រឈមនឹងបញ្ហាស្បៀងបន្ទាប់ពីសង្គ្រាមនៅអ៊ុយក្រែននិងឥណ្ឌាដែលជាប្រទេសនាំអង្ករចេញច្រើនជាងគេលើពិភពលោកហើយត្រូវបានហាមមិនឲ្យមានការនាំចេញអង្ករធម្មតាដើម្បីរក្សាទៅសុខស្បៀងនៅក្នុងប្រទេសឯកឧត្តមបណ្ឌិតយងសាងកុមារបានបញ្ជាក់ថាជាមធ្យមកសិករកម្ពុជាផលិតស្រូវសរុបបាន12លានតោនក្នុងមួយឆ្នាំគឺលើស6លានតោនសម្រាប់នាំចេញដែលធ្វើឲ្យកម្ពុជាក្លាយជាប្រទេសនាំស្រូវអង្ករចេញជាប់លេខរៀងទី8នៅលើពិភពលោកទន្ទឹមនឹងនេះកម្ពុជាក៏មានសក្តានុពលខ្ពស់ក្នុងការបង្កើនផលិតកម្មស្រូវនៅលើផ្ទៃដីដែលមានស្រាប់នៅពង្រីកទីផ្សារអង្ករនៅក្រៅប្រទេសថែមទៀតជាពិសេសតាមរយៈគោលនយោបាយដាក់ពង្រីកមន្ត្រីកសិកម្មឃុំការកសាងសហគមន៍កសិកម្មនិងសមាគមកសិករផ្សារជាប់មុខទីផ្សារតាមរយៈយន្តការកិច្ចសន្យាកសិកម្មគោលនយោបាយហិរញ្ញប្បទានរបស់រដ្ឋាភិបាលជាមួយកញ្ចប់ថវិកាជាង100លានដុល្លារដើម្បីដោះស្រាយបញ្ហាទីផ្សារនិងរក្សាលំនឹងថ្លៃស្រូវការបន្តការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រឲ្យទូលំទូលាយនិងគោលនយោបាយពាក់ព័ន្ធផ្សេងៗទៀត